anh ai cái phép từ lờiประการនោះនៅពេលដែលមានសាសបាត់ឬក៏មនុស្សសម័យនោះធ្វើឲ្យរ៉ូស៊ូលឡោះឃើញឬក៏ដឹងឮហើយលោកក៏ឯកភាពទៅលើទង្វើនោះនេះគេហៅថាការតក្រីរីការឯកភាពរបស់នប៊ីទៅលើប្រការនោះអញ្ចឹងនេះគេចាត់ទុកវាជាសុនណាវាជាហាឌីសរបស់នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំយ៉ាដូច្នេះហើយបានមុនឡើងចូលទៅដល់ប្រធានបទទៅក្នុងហាឌីសនេះគេឡើងសូមរំលឹកបន្តិចថាហាឌីសរបស់រ៉ូស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំគឺមានច្រើនណាស់យ៉ាដូច្នេះយើងទាំងអស់គ្នាជាអ្នកកាន់សាសនាអ៊ីស្លាមគឺយើងត្រូវមានការប្រុងប្រយ័ត្នទៅលើហាឌីសដែលមិនត្រឹមត្រូវណាហាឌីសដែលមិនមែនជាហាឌីសដែលគេបានរាយការណ៍មកអំពីរ៉ូស៊ូលឡោះសល្លឡោះដែលជាក់លាក់ដែលពិតប្រាកដអំពីរ៉ូស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដែលគេហៅថាហាឌីសម៉ៅឌូឬក៏ហាឌីសម៉ាទ្រូកម៉ាក់ទូណាគេហៅថាហាឌីសបើយើងនិយាយភាសាធម្មតាហាឌីសដែលមានថាដាច់ផ្លូវមានហាឌីសហ្នឹងអ្នកដែលនាំមកហ្នឹងគឺអត់ដល់នប៊ីទេបើយើងរាប់ខ្សែអ្នកដែលនាំសាច់រឿងមកហ្នឹងគឺវាអត់ដល់នប៊ីវាដាច់ត្រឹមណាមួយណាអញ្ចឹងហាឌីសហ្នឹងវាអត់អាចថានប៊ីថាបានទេព្រោះថានៅពេលដែលគេស្រាវជ្រាវអ្នកដែលនិយាយអ្នកដែលថាហ្នឹងឮមកតស្រាប់ទៅដល់បរោះទី3ទី4ហ្នឹងដាច់ត្រឹមហ្នឹងឬក៏បរោះហ្នឹងដែលអ្នកដែលគេមិនអាចទុកចិត្តបានច្រើនតែនិយាយកុហកឬក៏និយាយលេងសើចអាហ្នឹងហាឌីសនេះគេហៅថាហាឌីសដែលធ្លាក់ឋានៈរបស់វាណាឬក៏ហាឌីសខ្លះអត់មានណាអត់មានដល់នប៊ីសោះហើយយើងថានប៊ីថាឬក៏ត្រូវបានគេបង្កើតឡើងដើម្បីគោលបំណងអ្វីមួយហើយគេថានប៊ីថាណាឬក៏អ្នកដែលនិយាយនោះដើម្បីចង់ចំណេញផលប្រយោជន៍ផ្ទាល់ខ្លួនអ្វីមួយហើយក៏ចោទថានប៊ីថាដែលគេហៅថាហាឌីសម៉ៅឌូហាឌីសមុនការណាហាឌីសត្រូវបានគេបង្កើតឡើងដោយគោលបំណងអ្វីផ្សេងមួយផលប្រយោជន៍របស់គេយ៉ាអាហ្នឹងយើងប្រយ័ត្នអញ្ចឹងយ៉ាចឹងហើយបាននប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំលោកបានបំរាមបញ្ជាក់គម្រាមយ៉ាងខ្លាំងថាمن كذب علي متعمدا فليتبوأ مقعده من النار ចឹងនប៊ីថាអ្នកណាហើយវាកុហកភូតកុហកដោយចេតនាមកលើខ្ញុំមានន័យថាខ្ញុំអត់បាននិយាយរឿងនឹងសោះខ្ញុំអត់បានថាហេណាក៏ប៉ុន្តែអ្នកនោះនិយាយថានប៊ីបាននិយាយចេះមួយខណៈដែលនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំលោកអត់បាននិយាយទេរឿងហ្នឹងណាហើយអ្នកណាឲ្យបាននិយាយដូច្នោះនោះនប៊ីថា فَلْيَتَبَوَّأْ مَقْعَدَهُ مِنَ النَّارِ ចូលឲ្យបុគ្គលនោះអ្នកនោះត្រៀមខ្លួនអង្គុយកៅអីអំពីភ្លើងណារកាចឹងរឿងនេះធ្ងន់ណាស់យ៉ាចឹងអ្នកណាឲ្យយករឿងអ្វីមួយដែលវាមិនមែនជាហាឌីសរបស់រ៉ូស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំហើយមកថានេះហើយរ៉ូស៊ូលឡោះបាននិយាយថាចេះមួយចឹងនប៊ីថាអ្នកនោះឯងសូមឲ្យហ្វាលីតាបវៈណាត្រៀមអង្គុយកៅអីអំពីភ្លើងយ៉ាអញ្ចឹងយើងជាអ្នកសាសនាអ៊ីស្លាមយើងត្រូវការមានការប្រុងប្រយ័ត្នដោយសារយើងដឹងហើយសម័យឥឡូវគេហៅថាម្នាក់គេហៅថាមានសិទ្ធិបញ្ចេញមតិនិយាយជាពិសេសតាក់ទងនឹងហុគមហ្នឹងគឺថាអ្នកអត់មានជំនាញហ្នឹងក៏និយាយដែរណាមានន័យថាសិទ្ធិនិយាយមានថាយើងមិនអាចហាមគាត់គេបានទេណាដូចអញ្ចឹងយើងពិបាកនៅក្នុងការបែងចែកណាសម័យនេះដូច្នេះសូមបងប្អូនទាំងអស់មានការប្រុងប្រយ័ត្នទៅលើព័ត៌មានជាពិសេសតាក់ទងនឹងរឿងឧបមារបស់យើងតាក់ទងទៅនឹងសាសនារបស់យើងសូមឲ្យយើងមានការពិនិត្យបច្ច័យ
nâng dục chặt tụ đặng sơ su ulama nệ riêng nệ che đằng bật bật thà ta riêng từng anu ha việc bật chỉ miên trong hadisរបស់ Rasulullah sallallahu alaihi wasallam បិទមែនដែរឬទេឬក៏វាមិនមែនជាពាក្យសម្ដីរបស់ Rasulullah sallallahu alaihi wasallam ឬក៏យ៉ាងណាគឺយើងត្រូវតែមានការដេញដោលនិងស៊ើបបានច្បាស់មុននឹងយើងយកទៅអនុវត្តនៅក្នុងអ៊ីបាដាតរបស់យើងយ៉ាមុននឹងយើងយកទៅអនុវត្តនៅក្នុងអ៊ីបាដាតរបស់យើងអញ្ចឹងលិនមិនចង់លើកយកឧទាហរណ៍ទេយើងដឹងហើយសម័យឥឡូវវាច្រើនណាយ៉ាអ្នកខ្លះណាថាតាមចេះតែយកមករឿងខ្លះវាអត់មានសោះនៅក្នុងសាសនាអ៊ីស្លាមប៉ុន្តែដើម្បីផលប្រយោជន៍របស់ខ្លួនឬក៏អ្វីគោលបំណងផ្សេងក៏ថានប៊ីថាឬក៏អ្នកនោះថានេះថាវានាំឲ្យយើងទាំងអស់គ្នាយកអនុវត្តហើយតែផ្ទុយទៅវាខុសទៅនឹងការណែនាំរបស់នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមយ៉ានេះគឺជាការដាស់រំលឹករបស់លិនទៅចំពោះតកតនឹងហាឌីសរបស់នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមអញ្ចឹងអ៊ីនសាអល់ឡោះនៅក្នុងយប់នេះដែរលិននឹងលើកយកនៅហាឌីសរបស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមដែលបាននាំមកអំពីអាប៊ីហ៊ុរ៉ៃរ៉ាعن أبي هريرة رضي الله عنه أن النبي صلى الله عليه وسلم قال إن الدين يسر ولا يشاد الدين إلا غلبه حديث مدي ولا يشاد الدين أحد إلا غلبه فسددوا وقاربوا وأبشروا واستعينوا بالغدوة والروحة وشيء من الدلجة رواه البخاري ចឹងហាឌីសនេះគឺនាំមកដោយអ៊ីម៉ាមប៊ូខារីគឺហាឌីសដែលត្រឹមត្រូវហាឌីសដែលសុហេះចឹងអត្ថន័យនៅក្នុងហាឌីសរបស់អាប៊ីហ៊ុរ៉ៃរ៉ានេះគឺចង់បញ្ជាក់ថានប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមលោកបានប្រាប់ថាជាការពិតណាស់ឧបមារបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាយ៉ាងនេះសាសនាអ៊ីស្លាមគឺជាសាសនាដែលមានភាពងាយស្រួលយ៉ាហើយវ៉ាឡៃយុសាដឌីនអហាឌុនអ៊ីឡាហ្គាឡាបាដូច្នេះហើយណាអ្នកណាហើយដែលធ្វើឲ្យមានការលំបាកលំបិននៅក្នុងសាសនាណាអ្នកនោះនឹងចាញ់នឹងចាញ់ណាអញ្ចឹងលោកសូមបញ្យល់នៅអត្ថន័យកន្លែងនេះអញ្ចឹងយើងដឹងហើយថាអំពើល្អជាច្រើនដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានប្រើឲ្យយើងធ្វើនៅក្នុងឧបមាអ៊ីស្លាមគឺច្រើនណាស់យ៉ាច្រើនដែលយើងមិនអាចរាប់អស់បានទេយ៉ាដូច្នេះបើសិនជាយើងមានបំណងចង់អនុវត្តទាំងអស់នៅអ្វីដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានបង្គាប់ប្រើណាគឺយើងមិនអាចទៅរួចទេយ៉ាក៏ប៉ុន្តែគេហៅថាមហិច្ឆតារបស់យើងគឺចង់ណាអាហ្នឹងវាត្រឹមត្រូវហើយក៏ប៉ុន្តែដោយសារយើងមនុស្សគេហៅថាមនុស្សលោកគឺមានភាពទន់ខ្សោយណាមានភាពទន់ខ្សោយដូច្នេះយើងមិនអាចអនុវត្តបានទាំងអស់គ្រប់ជ្រុងជ្រោយនោះទេយ៉ាជាឧទាហរណ៍ថាយើងទាញខ្សែយ៉ាមកខាងគេខ្លាំងមានន័យថាសិតតែអ្នកមមមានន័យថាគ្រឹះគេរឹងហើយយើងខ្សោយជាងនៅពេលដែលយើងទាញណាហើយយើងខ្សោយយើងនឹងចាញ់ណាយើងនឹងចាញ់មកខាងទៀតឬក៏យើងនឹងបលែងចោលដោយសារយើងខ្សោយយ៉ាដូច្នេះដែរសាសនាអ៊ីស្លាមឬក៏ឧបមាវារឹងមាំវាខ្លាំងណាវារឹងដូច្នេះបើសិនជាយើងចង់យកឈ្នះហើយឬក៏យើងតឹងពេកគឺនាំឲ្យយើងមិនអាចទៅរួចនាំឲ្យយើងចាញ់អញ្ចឹងហាឌីសនេះគឺចង់មានន័យកន្លែងហ្នឹងអញ្ចឹងមានន័យថាភាពងាយស្រួលកន្លែងនេះមិនមែនចង់មានន័យថាឲ្យយើង
ស្រួលមានន័យថាឲ្យយើងអត់ធ្វើអ្វីមិនមែនទេណាមានន័យថាឲ្យយើងធ្វើអ្វី fasaddidu wa qaribu មានន័យថាយើងធ្វើអ្វីឲ្យមានតុល្យភាពនឹងមានការថ្លឹងថ្លែងធនកដាលណាដែលយើងអាចទៅរួចដែលនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានប្រាប់ថាឲ្យយើងទាំងអស់គ្នាធ្វើអ្វីទៅតាមលទ្ធភាពរបស់យើងដែលយើងអាចទៅរួចអញ្ចឹងដូចជាមានសាហបាតអាប់ឌុលឡោះអ៊ីប៊ុនអាម៉ារណាគាត់នៅសម័យរ៉ាស៊ូលឡោះគាត់ប៊ូសមានតែស្ទើរតែគាត់អត់ស្រាយអញ្ចឹងរឿងនោះក៏បានលឺដល់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំនប៊ីក៏បានទៅជួបគាត់ថាយ៉ាអាប់ឌុលឡោះអ៊ីប៊ុនអាម៉ារខ្ញុំឮថាអ្នកប៊ូសចេះមួយអត់ចង់ស្រាយណាចង់ប៊ូសរហូតអញ្ចឹងនប៊ីក៏បានប្រាប់ទៅអាប់ឌុលឡោះអ៊ីប៊ុនអាម៉ារគាត់ថាបើអ្នកចង់ប៊ូសសូមអ្នកប៊ូសក្នុងមួយខែ3ថ្ងៃទៅបានហើយណាយ៉ានេះមួយខែប៊ូស3ថ្ងៃទៅបានហើយអញ្ចឹងអាប់ឌុលឡោះអ៊ីប៊ុនអាម៉ារគាត់ថាអ៊ីននីអ៊ូទីកអក្សរមីនហ្សាលិកគាត់ថាយ៉ារ៉ូស៊ូលឡោះខ្ញុំមានលទ្ធភាពប៊ូសលើសពីមួយខែ3ថ្ងៃមានលើសពីហ្នឹងទៀតចឹងនប៊ីថាបើសិនជាអ្នកមានលទ្ធភាពប៊ូសលើសពីមួយខែលើស3ថ្ងៃចឹងនប៊ីថាប៊ូសអ៊ូហ្វទីរយោតស៊ូមយោមកទូហ្វទីរយោមានន័យថាចូលអ្នកប៊ូសមួយថ្ងៃហើយស្រាយមួយថ្ងៃចុះណាអញ្ចឹងអាប់ឌុលឡោះអ៊ីប៊ុនអាម៉ារគាត់ថាគាត់មានលទ្ធភាពលើសហ្នឹងទេយ៉ារ៉ូស៊ូលឡោះណាមិនគាត់ចង់ប៊ូសលើសហ្នឹងទៀតអញ្ចឹងនប៊ីក៏បានប្រាប់ថាយ៉ាអ៊ុមារយ៉ាអាម៉ារយ៉ាអាប់ឌុលឡោះអត់មានប៊ូសអីល្អជាងហ្នឹងទៀតទេយ៉ាមិនបាច់ទេនប៊ីគាត់ណាអញ្ចឹងនប៊ីបានបញ្ជាក់ថាពិតប្រាកដណាស់ប៊ូសដែលល្អប្រសើរការប៊ូសដែលល្អប្រសើរបំផុតហ្នឹងគឺប៊ូសរបស់នប៊ីដាវូដអាឡៃហ៊ីសសាឡាមអ៊ីនអហ្វដលស៊ីយ៉ាមណាស៊ីយ៉ាមដាវូដអាឡៃហ៊ីសសាឡាមចឹងការបួសដែលល្អបំផុតនោះគឺបួសរបស់នប៊ីដាវូដអាឡៃហ៊ីសសាឡាមក៏ប៉ុន្តែគាត់បួសគេហៅថាបួសមួយថ្ងៃស្រាយមួយថ្ងៃយ៉ាអញ្ចឹងឡើយហ្នឹងរ៉ាស៊ូលឡោះសល្លចង់ប្រាប់ទៅចំពោះសាហាបាតដែលមានបំណងណាចង់បួសជាប់នោះគឺនប៊ីមិនឲ្យគាត់បួសជាប់រហូតទេណាឬក៏គាត់បញ្ឈរសម្បាយ៉ាងរហូតដល់មិនដេកគាត់ភ្លេចនៅប្រការវ៉ាជីបហាក់ផ្សេងណាគឺរ៉ាស៊ូលឡោះបានហាមគាត់អញ្ចឹងបានអាប់ឌុលឡោះអ៊ីប៊ុនអាម៉ារគាត់ដោយសារគាត់នៅក្មេងហើយគាត់ចង់បង្កើននៅទង្វើល្អរបស់គាត់ឲ្យបានច្រើនគឺគាត់បួសមួយថ្ងៃស្រាយមួយថ្ងៃអញ្ចឹងនៅពេលដែលគាត់បួសច្រើនពេកទៅនៅពេលដែលគាត់ចាស់វ័យចំណាស់ទៅគឺគាត់មានភាពទន់ខ្សោយណាគាត់និយាយហៅថាយដអហ្វមានន័យថាគាត់ខ្សោយដោយសារគាត់បួសច្រើនយ៉ាអញ្ចឹងគាត់ក៏បានសារភាពថាអូស្ដាយណាបើសិនជាគាត់ធ្វើតាមពាក្យបណ្ដាំរបស់រ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំគឺល្អប្រសើរគឺជាការល្អហើយក៏ប៉ុន្តែវាបានហួសទៅហើយអញ្ចឹងកន្លែងនេះចង់បញ្ជាក់ថាអាប់ឌុលឡោះអ៊ីប៊ុនអាម៉ារមិនមែនគាត់ធ្វើខុសនៅមុខាឡាហ្វាឬក៏អ្វីដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានណែនាំទេក៏ប៉ុន្តែគ្រាន់តែថាបំណងល្អរបស់គាត់មហិច្ឆតារបស់គាត់នៅក្នុងការបង្កើនអំពើល្អឲ្យបានច្រើននេះគឺគាត់បួសអញ្ចឹងក៏ប៉ុន្តែរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំលោកណែនាំដូច្នោះគឺមិនឲ្យគាត់ធ្វើអ្វីដែលលើសពីលទ្ធភាពរបស់យើងម្នាក់នោះទេយ៉ាដូច្នេះហើយបានរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានប្រាប់ថាហ្វាសាឌីឌូវការីប៊ូវអាប់ឈីរូវ៉ាស្តាអ៊ីនូប៊ីលហ្វដវ៉ាទីវ៉ារ៉ូហាវ៉ាឆៃអ៊ីនមីនឌុលជាណាអញ្ចឹងយើងមើលហាឌីសនេះគឺនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំឲ្យយើងទាំងអស់គ្នាមានហៅថាមុការ៉ាបាមានឲ្យយើងស្ទង់នៅកម្លាំងរបស់យើងតើយើងអាចទៅរួចប៉ុន្មានយើងធ្វើប៉ុណ្ណឹងយើងកុំធ្វើអ្វីនាំឲ្យលឹះឲ្យពីសមត្ថភាពរបស់យើង
ហើយឲ្យយើងនាំឲ្យយើងបោះបង់ឬក៏ឲ្យយើងចាញ់ដោយនប៊ីបានលើកយកនៅក្នុងហាឌីសដែលខាងលើនេះដូច្នេះសាសនាអ៊ីស្លាមគឺមានភាពងាយស្រួលដោយយើងទាំងអស់គ្នាបានដឹងហើយថាគឺអ្វីគឺត្រូវបានគេអនុញ្ញាតទៅតាមកលៈទេសៈដោយយើងដឹងហើយច្បាប់ហុគមផ្សេងនៅពេលដែលយើងមានបញ្ហាច្បាប់ហុគមវាយ៉ាងម៉េចនៅពេលដែលយើងឈឺហុគមអ៊ីស្លាមអនុញ្ញាតឲ្យយើងបួសបួសវិញអនុញ្ញាតឲ្យយើងស្រាយអ្នកធ្វើដំណើរឲ្យយើងស្រាយយើងសម្បះយ៉ាងឈរមិនកើតឲ្យយើងអង្គុយមិនកើតឲ្យយើងដេកហើយយកក្នុងការយកទៅសម្បះយ៉ាងគឺវាយប់ត្រូវយកទឹកហើយបើអត់មានទឹកទេយើងអាចទៅយ៉ាំមុំមានន័យថាអ្វីគឺត្រូវបានច្បាប់នៃសាសនាអ៊ីស្លាមបានសម្រួលរាល់កិច្ចការទាំងអស់នោះនៅពេលដែលមានការលំបាកចូលមកដល់គឺមានការសម្រួលរួចជាស្រេចអញ្ចឹងកន្លែងនេះគឺមានន័យថាសាសនាអ៊ីស្លាមគឺជាសាសនាដែលមានភាពងាយស្រួលហើយដូចជាមានហាឌីសអំពីអាណាស់រ៉ាឌីយ៉ាឡោះអានហ៊ូគាត់បាននិយាយថា دخل النبي صلى الله عليه وسلم المسجد ថ្ងៃមួយរ៉ូស៊ូលឡោះ صلى الله عليه وسلم បានចូលទៅក្នុងមស្ជីដរបស់គាត់មស្ជីដអនបវីនៅម៉ាឌីណាហ្នឹងណា فإذا حبل ممدود بين الساريتين ណាស្រាប់តែគាត់ឃើញខ្សែចងរវាងសសរមស្ជីដទាំងពីរខ្សែចងអញ្ចឹង فقال ما هذا នប៊ីថាតើនេះគឺជាអ្វីខ្សែអីខ្សែស្អីគេហ្នឹងតើនេះខ្សែអ្វីខ្សែគេសម្រាប់ធ្វើអីនប៊ីស៊ូអ្នកដែលនៅទីនោះ قالوا هذا حبل لزينب ពួកគេបានឆ្លើយទៅចំពោះនប៊ីវិញថានេះគឺជាខ្សែរបស់ Zainab Zainab ជាប្រពន្ធរបស់នប៊ីណាអញ្ចឹងនៅពេលពួកគេបានប្រាប់នប៊ីនៅពេលដែលគាត់ហត់មានន័យថាគាត់សម្បះយ៉ាងគីយ៉ាមុលឡេលគាត់សម្បះយ៉ាងស៊ុណាតគាត់ហត់គាត់អញ្ចឹងគាត់តាអលកតប៊ីហ៊ីមានន័យថាគាត់ខ្សែហ្នឹងចងដើម្បីសម្រាប់គាត់ផ្អែកឬក៏ហ្នឹងហើយណាពឹងផ្អែកទៅលើខ្សែហ្នឹងកុំឲ្យដួលឬក៏វាហត់ពេកអញ្ចឹងណាអញ្ចឹងនប៊ីសល្លឡោះអាឡៃហ៊ីវសល្លមក៏បាននិយាយថាហុលលូមានថាស្រាយជាបន្ទាន់ស្រាយចេញកុំទុកហេតុអីអញ្ចឹងនប៊ីថាលីយូសលីអហាឌុគុមណាសាតហ៊ូ فإذا افتر فليرقد متفق عليه អញ្ចឹងហាឌីសនេះនប៊ីសល្លឡោះអាឡៃហ៊ីវសល្លមឲ្យស្រាយហើយនប៊ីថាកុំទុកខ្សែហ្នឹងអត់មានត្រូវធ្វើអញ្ចឹងទេនប៊ីថាចូលឲ្យពួកអ្នកម្នាក់សម្បះយ៉ាងចុះនៅពេលដែលអ្នកមានណាសាតមានន័យថាឧស្សាហ៍នៅមានកម្លាំងអាចសម្បះយ៉ាងបានសម្បះយ៉ាងហើយនៅពេលដែលអ្នកហត់អ្នកអស់កម្លាំងអ្នកមិនអាចទៅរួចទេគឺឲ្យចូលអ្នកដេកចុះណាមានន័យថាកុំឲ្យយើងធ្វើអ្វីលើសពីកម្លាំងណាពីគួរសាលទ្ធភាពដែលយើងមានចឹងនេះគឺជាហាឌីសរបស់រ៉ូស៊ូលឡោះ សល្លឡោះអាឡៃហ៊ីវសល្លមដែលបញ្ជាក់ថាលីយូសលីអហាឌុគុមណាសាតហ៊ូមានន័យថាឲ្យចូលអ្នកសម្បះយ៉ាងទៅតាមលទ្ធភាពគួរសាដែលយើងអាចអនុវត្តវាបានបើដល់ថ្នាក់យើងទប់យកខ្សែមកទប់ផងដើម្បីសម្បះយ៉ាងផងសម្បះយ៉ាងស៊ូណាត់ណាយ៉ាងនិយាយថាគីយ៉ាមុលឡេលអស់លទ្ធភាពឲ្យយើងនៅតែគេថាខំលើសពីនោះទៅទៀតនេះគឺខុសនឹងស៊ុនណារបស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំចឹងដូចជារឿងកើតឡើងជាច្រើននៅសម័យរ៉ូស៊ូលឡោះ សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំគឺនប៊ីបានហាមអ្នកណាឲ្យធ្វើដូច្នោះគឺនប៊ីហាមដូចជាហាឌីសមុនលិនបានលើកតាក់ទងទៅនឹងបុរស3នាក់ដែលគេខិតខំបង្កើនឲ្យបានច្រើននៅទង្វើល្អរបស់គេហើយគេម្នាក់បួសអត់ព្រមស្រាយម្នាក់ទៀតសម្បះយ៉ាងអត់ដេកម្នាក់ទៀតអត់ព្រមរៀបពីការយកប្រពន្ធដោយសារគេមិនចង់ឲ្យមានការរញ៉េរញ៉ាយដោយសារគេចង់តែធ្វើអ៊ីបាដាតចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអញ្ចឹង
រឿងនេះក៏បានលើកទៅដល់ណាប៊ីក៏បានប្រាប់ពួកគេវិញថាវ៉ាឡោហ៊ីអាម៉ាវ៉ាឡោហ៊ីអ៊ីននីឡាអខ្យាគុំលិលឡាហ៍វ៉ាអត្កាគុំឡាណាវ៉ាឡោខ្ញុំសូមសម្បត្តិថាពិតប្រកបណាស់ខ្ញុំគឺជាអ្នកដែលខ្លាចអល់ឡោះស៊ុបហានាហ៊ូវតាអាឡាជាងអ្នកទាំងអស់គ្នាខ្ញុំគឺជាអ្នកដែលតក្វាអ្នកដែលជាមានអ្នកកោតខ្លាចទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាជាងអ្នកទាំងអស់គ្នាទៀតក៏ប៉ុន្តែខ្ញុំឡាគិនីអស៊ូមវ៉ាអ៊ុហ្ទិរវ៉ាអគូមវ៉ាអាណាមានន័យថាប៉ុន្តែខ្ញុំបួសណាហើយខ្ញុំស្រាយខ្ញុំមិនមែនបួសរហូតដូចអ្នកទាំងទេហើយខ្ញុំក៏សម្បះយ៉ាងគីយ៉ាមុលឡែលតាហយុដដែរក៏ប៉ុន្តែខ្ញុំដេកណាខ្ញុំមិនសម្បះយ៉ាងអត់ដេកទល់ភ្លឺអញ្ចឹងទេណាហើយខ្ញុំក៏រៀបការយកប្រពន្ធដែរអញ្ចឹងនេះគឺជាការណែនាំរបស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំទៅចំពោះពួកគេទាំងនោះដើម្បីកុំឲ្យពួកគេធ្វើអ្វីដែលនាំឲ្យលើសពីលទ្ធភាពលើសពីគួរអាសាដែលអាចខ្លួនដែលខ្លួនអាចធ្វើទៅបានដោយសារវាខុសអំពីសុណារបស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំហើយនប៊ីបានបញ្ជាក់ថាហ្វាម៉ាណារ៉ាហ្គីបាអានសុនណទីហ្វាឡៃសាមិននីអ្នកណាឲ្យមិនពេញចិត្តនៅសុណារបស់គាត់អ្នកនោះមិនមែនជាអ៊ូម៉ាត់របស់គាត់ណាអញ្ចឹងនេះគឺជាការគ្រោះថ្នាក់នៅពេលដែលយើងធ្វើខុសពីការណែនាំរបស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំអញ្ចឹងហាឌីសខាងលើគឺតកតងទៅនឹងការធ្វើអាម៉ាល់អ៊ីបាដាតដោយនប៊ីបានបញ្ជាក់ថាវ៉ាស្តាអ៊ីនូប៊ីលហ្វុដវ៉ាទីមានថាជួយយើងធ្វើចោះណាសូមជំនួយពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាធ្វើទៅតាមលទ្ធភាពរបស់យើងជួនកាលយើងអាចធ្វើបានកម្លាំងមាំមួនមានគេហៅថាឧស្សាហ៍នៅពេលណាយើងធ្វើពីនឹងជួនកាលអ្នកខ្លះគាត់អ៊ីបាដាតរបស់គាត់ឧស្សាហ៍ព្យាយាមគាត់អាចធ្វើទៅបាននៅពេលលហ្វុដវ៉ាមាននៅពេលហ្វីអវ៉ាលិនណាហារមានន័យថានៅពេលព្រឹកព្រលឹមឬក៏មុនស៊ុប៊ូគាត់សូត្រកូរ៉ានគាត់តាហយុដគាត់អាចធ្វើទៅបានគាត់ធ្វើអញ្ចឹងវ៉ារ៉ោហានៅពេលល្ងាចអ្នកខ្លះពេលល្ងាចមានថាគាត់មានពេលទំនេរច្រើនគាត់អាចធ្វើសូត្រកូរ៉ានស៊ីគីតអ្វីផ្សេងហ្នឹងគឺអាចធ្វើទៅបានគឺគាត់ធ្វើអញ្ចឹងទៅណាហើយអ្នកខ្លះវ៉ាឆៃអ៊ីមីនឌុលយ៉ាអ្នកខ្លះគាត់មានពេលគាត់អាចធ្វើបាននៅពេលយប់គឺគាត់ធ្វើទៅតាមលទ្ធភាពរបស់គាត់អាហ្នឹងគឺមនុស្សយើងគឺខុសគ្នាអ្នកណាអាចធ្វើពីណាបានគេធ្វើពីហ្នឹងនេះនប៊ីប្រាប់មកអញ្ចឹងយើងកុំគេហៅថាដាក់កម្រិតបង្ខិតបង្ខំមកលើខ្លួនរបស់យើងទៅលើប្រការដែលយើងមិនអាចទៅរួចដោយសារអល់ឡោះស៊ុបហានាហ៊ូវតាអាឡាមិនបានយូរីឌុលឡោះប៊ីគុមុលយុស្រវ៉ាឡាយូរីឌូប៊ីគុមុលឧស្រអល់ឡោះស៊ុបហានាហ៊ូវតាអាឡាចង់ឲ្យយើងទាំងអស់មានភាពងាយស្រួលហើយអល់ឡោះស៊ុបហានាហ៊ូវតាអាឡាមិនចង់ឲ្យមានភាពលំបាកលំបិនមកចំពោះពួកអ្នកដែរណាបើមកចំពោះពួកអ្នកឡើយហើយនប៊ីបានបញ្ជាក់ឲ្យថាពិតប្រាកដណាស់អ៊ីនណាឌីណាយុស្រពិតប្រាកដណាស់ឧបមាអល់ឡោះស៊ុបហានាហ៊ូវតាអាឡាគឺមានភាពងាយស្រួលណាដែលយើងអាចអនុវត្តវាទៅបានដូច្នេះយើងដឹងហើយថាអ្វីដែលរ៉ូស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានបង្រៀនមកចំពោះយើងគឺដោយសារលោកមានការយកចិត្តទុកដាក់មកចំពោះអ៊ុម៉ាត់របស់គាត់ដើម្បីខ្លាចក្រែងអ៊ុម៉ាត់ទាំងអស់គាត់មានការយល់ច្រឡំហើយនាំឲ្យពួកគេធ្វើលើសពីលទ្ធភាពរបស់ពួកគេហើយក៏នាំឲ្យពួកគេផ្ទុយធ្វើទៅវាផ្ទុយពីសុណាហ៍របស់នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំចឹងហើយបានអ៊ីម៉ាមអ៊ីប្នុលកាយីមរ៉ហ៊ីម៉ាហ៊ុលឡោះគាត់បាននិយាយថាពិតប្រាកដណាស់السلف قال بعد السلف គាត់បាននិយាយថាما أمر الله تعالى بأمر إلا وللشيطان فيه نزغتان មានន័យថារាល់កិច្ចការដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានបង្គាប់ប្រើមកចំពោះយើងទាំងអស់គ្នានេះគឺមិនលេងកាន់លើកលែងតែសម្រាប់ឆៃតានគឺមានអន្ទាក់2មានន័យថាមានល្បិចកល2នៅក្នុងការបោកបញ្ឆោតទៅលើ
manusia yangជាមនុស្សអាដាមនេះជួនកាលអ៊ីម៉ាអ៊ីឡាតាហ្វរីតវតក្សៀរឧទាហរណ៍ការកិច្ចការណាដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានប្រើមកចំពោះកូនចៅអាដាមយើងនឹងប្រការនោះជាប្រការបញ្ចប់ដែលយើងត្រូវធ្វើក៏ប៉ុន្តែប្រការនោះគឺឆៃតានវាតែងតែមានគេហៅថាល្បិចកល2ណាអ៊ីម៉ាអ៊ីឡាតាហ្វរីតវអ៊ីម៉ាអ៊ីឡាغلو مجاوزة وغلو មានន័យថាឆៃតានចង់ឲ្យយើងធ្វើនឹងឲ្យវាជ្រុលឬក៏យើងប្រហែសពេកគឺគេថាឲ្យនៅកណ្ដាលគឺឆៃតានមិនយល់ព្រមឲ្យកូនចៅអាដាមហ្នឹងឲ្យនៅកណ្ដាលមានថានិយមកណ្ដាលយុទ្ធធម៌គឺអត់ឲ្យមានថាប្រការនោះបើមិនឲ្យធ្វើឲ្យជ្រុលទេគឺក៏វាឲ្យទាញមកឲ្យមកប្រហែសធ្វើប្រហែសនៅលើកិច្ចការនោះដែរឧទាហរណ៍ថាសម្បាយ៉ាងអញ្ចឹងយ៉ាឧទាហរណ៍ថាបួសអញ្ចឹងដោយឡើងលើកយកឧទាហរណ៍ពីដើមមកបួសគឺជាវ៉ាជីបឬក៏បួសស៊ុណាតអីអញ្ចឹងទៅបានប៉ះឡើងអញ្ចឹងឆៃតានមកចាក់យើងថាម៉េចបួសរហូតណាកុំឈប់បួសកុំស្រាយឧទាហរណ៍អញ្ចឹងហ្នឹងវាហួសវាជ្រុលឬក៏អ្នកនោះអត់បួសឆៃតានមើលតែបើអ្នកនោះខ្ជិលបួសមិនបាច់ចាំបួសទេណាអត់ប្រយោជន៍ទេបួសអញ្ចឹងនេះចាក់ឲ្យយើងមកធ្វើប្រហែសពេកអញ្ចឹងពីរហ្នឹងគឺជាអន្ទាក់របស់ឆៃតានមិនមែនថាអត់ឲ្យយើងបួសដល់លមមអ្វីដោយដែលរ៉ូស៊ូលឡោះបានបង្រៀនមកគឺតិចណាអញ្ចឹងលើនឹងលើកយកនៅពាក្យសម្ដីរបស់អ៊ីប៊ុន កាយមរ៉ហ៊ីម៉ាហ៊ុលឡោះគាត់បាននិយាយក្នុងគីតាបអ៊ីហ្កាសាតុលឡាហ្វានគាត់ថាអញ្ចឹងឆៃតានដូចលិនបានលើកឡើងវិញហ្នឹងគឺថាគឺមានល្បិចកល2នៅក្នុងការតាមដានស្ទង់ទៅលើចិត្តរបស់បុគ្គលនោះអញ្ចឹងអញ្ចឹងមនុស្សយើងគាត់បាននិយាយថាឆៃតានគឺវាមើលទៅលើបុគ្គលនោះអញ្ចឹងបើសិនបុគ្គលនោះដែលជាបុគ្គលដែលចូលចិត្តនៅក្នុងការធ្វើអាម៉ាល់អ៊ីបាដាតចូលចិត្តនៅក្នុងការបំពេញនៅបកាស៊ូណាត់គឺឆៃតានគឺមានន័យថាជំរុញឲ្យអ្នកនោះធ្វើនឹងធ្វើឲ្យជ្រុលណាមានន័យថាឲ្យហួសព្រំដែនដែលសាសនាអ៊ីស្លាមកំណត់មកមានថាបើបួសទៅបួសរហូតទៅណាបើសម្បាយ៉ាងទៅសម្បាយ៉ាងកុំឈប់ណាបើមានន័យថាអញ្ចឹងណាឬក៏មកវិស្វាសមកចាក់ចុចមកធ្វើឲ្យយើងលឡាយថាអាម៉ាល់អ៊ីបាដាតដែលយើងធ្វើនេះគឺមិនគ្រប់គ្រាន់ទេតិចណាស់ធ្វើថែមទៀតណាអនុវត្តឲ្យបានលឿនហ្នឹងទៀតរហូតតតែយើងជ្រុលហួសទៅមកខាងធ្លាក់ទៅក្នុងកលុកដែលជ្រៅដែលយើងមិនអាចដកខ្លួនរួចអាហ្នឹងឆៃតានល្បិចទី1ទី2បើសិនជាមើលទៅលើបុគ្គលនោះបុគ្គលដែលមានការខ្ជិលច្រអូសបុគ្គលដែលធ្វើប្រហែសនៅក្នុងការយកចិត្តទុកដាក់ទៅលើការយកចិត្តទុកដាក់នៅក្នុងបកាវ៉ាជីបដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានប្រើហ្នឹងគឺឆៃតានទៅខ្សឹបឬក៏ទៅស្ទង់ចិត្តរបស់អ្នកនោះថាមិនបាច់ចាំធ្វើទេណាបោះបង់ទាំងស្រុងទៅណាអាហ្នឹងវាអញ្ចឹងមានន័យថាមួយរុញឲ្យហួសមួយទៀតគឺឲ្យបោះបង់ចោលមានថាហួសទម្លាក់ចោលទៅហ្នឹងឆៃតានគឺល្បិចរបស់ពួកគេគឺអញ្ចឹងណាដូច្នេះហើយគឺយើងត្រូវការមានការប្រុងប្រយ័ត្នណាអញ្ចឹងSyekh rahimahullah Ibn Qayyim rahimahullah ក៏បាននិយាយដូចនេះហើយយើងមើលគឺជាក់ស្ដែងគឺអញ្ចឹងគាត់ថាإلا أقل القليل في هذين الواديين وادي التقصير ووادي المجاوزة والتعدي អញ្ចឹងយើងអាចមើលឃើញមនុស្សភាគច្រើនគឺមានការមានន័យថា
ពីរហ្នឹងគឺយើងឃើញបើមិនជ្រុលពេកទេគឺប្រហែសពេកអញ្ចឹងគាត់ថាវ៉ាអកលអ៊ីលអកលកលីលមានន័យថាភាគតិចណាស់ដែលអ្នកដែលអានេះវលកលីលមិនហុំ جدا الثابت على الصراط الذي كان عليه رسول الله صلى الله عليه وسلم واصحابه មានន័យថាអញ្ចឹងភាគតិចណាស់ដែលបានស្ថិតនៅលើមេគាកណ្ដាលសុរ៉ាតដែលមេគាដែលអ្វីដែលរ៉ូស៊ូលឡោះសល្លឡោះអាឡៃហ៊ីវសល្លាមនិងសាហបរបស់គាត់បានណែនាំមកមានន័យថាតិចណាស់អ្នកដែលទទួលបាននៅការចង្អុលបង្ហាញរបស់នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសល្លាមដែលពួកគេប្រកាន់យកនៅមេគាអលវ៉ាសតមេគានិយមកណ្ដាលយុត្តិធម៌មិនធ្វើអ្វីជ្រុលនិយមពេកហួសពីព្រំដែនពេកឬក៏មានការធ្វេសប្រហែសដល់ឋានៈយើងបោះបង់ចោលទាំងស្រុងគឺវាមានតិចដោយសារឆៃតានយើងដឹងហើយថាគេមានល្បិចកលពីរទី1គឺរុញឲ្យអ្នកនោះមានន័យថាហួសធ្វើនៅវាហួសវាលើសពីអ្វីដែលនប៊ីបានប្រាប់ហើយមួយទៀតគឺគេទៅវិស្វាសមានន័យថាចាក់ចោចដើម្បីឲ្យមនុស្សនោះមានការបោះបង់ចោលឬក៏ធ្វេសប្រហែសទៅលើការអនុវត្តនៅប្រការវ៉ាជីបឬក៏ប្រការស៊ុណាតដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានបង្គាប់ប្រើនេះគឺជាល្បិចរបស់អ៊ីឆៃតានហើយយើងដឹងហើយថាបើយើងទាំងអស់គ្នាប្រកាន់ភ្ជាប់នៅមីគានិងស៊ុនណារបស់នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមគឺយើងនឹងទទួលនៅភាពរីកចម្រើននិងជោគជ័យនៅក្នុងការធ្វើអាម៉ាត់អ៊ីបាដាតរបស់យើងចឹងនេះគឺជាឧទាហរណ៍ខ្លះនៅក្នុងការបកស្រាយរបស់ហាឌីសនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមចឹងហាឌីសមួយទៀតឡើងសូមលើកយកនៅហាឌីសរបស់عن أبي عبد الله جابر بن عبد الله الأنصاري رضي الله عنهما គាត់បាននិយាយថាអំពី Abdullah Jabir bin Abdullah al-Ansari គាត់បាននិយាយថា anna rajulan sa'ala Rasulullah sallallahu alaihi wasallam មានបុរសម្នាក់ទៅសួរនប៊ីយើង sallallahu alaihi wasallam គាត់បានថា ara'aita idza sallaytul maktubat wa sumtu ramadan وأحللت الحلال وحرمت الحرام ولم أزد على ذلك شيئا أدخل الجنة قال نعم رواه مسلم ចឹងនៅក្នុងហាឌីសនេះអាប់ឌុលឡោះអលអាន់សារីគាត់បាននិយាយថាពិតប្រាកដណាស់មានបុរសម្នាក់ទៅសួរនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមថាយ៉ាហ្វកាឡាយ៉ារ៉ាស៊ូលឡោះអរអៃតាចូលអ្នកប្រាប់ខ្ញុំមកឬក៏ចូលអ្នកប្រាប់ខ្ញុំមកថាណាបើសិនជានៅពេលដែលខ្ញុំសឡៃទុលមកទូបាតខ្ញុំសម្បាសយ៉ាង5បកទូរបស់ខ្ញុំហើយណាវ៉ាស៊ុំទូរ៉ាម៉ាដានហើយខ្ញុំបានបួសនៅក្នុងខែរ៉ាម៉ាដានវ៉ាអះឡលទុលហាឡាលហើយខ្ញុំបដិញ្ញាជឿជាក់យ៉ាងពិតប្រាកដប្រការដែលហាឡាលគឺយើងទទួលស្គាល់ថាប្រការនោះហាឡាលយើងអនុវត្តវាវ៉ាហារ៉ាំទុលហារ៉ាមហើយខ្ញុំមិនទៅចិត្តប្រការដែលហារ៉ាមមានថាយើងទទួលស្គាល់ប្រការដែលហារ៉ាមគឺហារ៉ាមវ៉ាឡាំអាស៊ីដអាឡាហ្សាលីកាឆៃអានហើយខ្ញុំអត់ថែមអ្វីលើសពីនឹងទៅទៀតទេមានតែខ្ញុំអត់មានលទ្ធភាពធ្វើលើសពីនឹងទៅទៀតទេខ្ញុំមានលទ្ធភាពធ្វើតែប៉ុណ្ណឹងអាដខុលុលជន្ណាតើខ្ញុំបានចូលឋានសួគ៌ដែរឬទេយ៉ារ៉ូស៊ូលឡោះគាត់សួរអញ្ចឹងនប៊ីបានឆ្លើយថាកលាណាអ៊ំបាទអ្នកនឹងចូលឋានសួគ៌របស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាអញ្ចឹងបើយើងក៏លេខទៅមើលហាឌីសនេះអងមីយើងដឹងហើយថាបុរសម្នាក់ដែលគាត់ទៅសួររ៉ូស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមណាទៅនឹងប្រការដែលគាត់ធ្វើទៅបានណាគឺសម្បះយ៉ាង50សាឡាវ៉ាតសម្បះយ៉ាងក្នុងមួយថ្ងៃមួយយប់5ពេលរបស់គាត់ហើយគាត់បួសក្នុងខែរ៉ាម៉ាដានហើយគាត់
ទទួលស្គាល់ថាប្រការដែល halal គឺគាត់ halal ណាប្រការដែល haram គឺគាត់ទទួលស្គាល់ថា haram គឺគាត់មិនទៅធ្វើវាទេណាហើយគាត់អត់មានធ្វើអ្វីលើសពីនឹងទៅទៀតទេមានន័យថាគាត់អត់ walam azid ala dhalika shay'an ហើយក៏គាត់អត់បានបន្ថែមមានថាលើធ្វើអ្វីលើសតែពីគាត់បាននិយាយមិញណាអញ្ចឹងក៏សួរនប៊ីថាគាត់ចូលឋានសួគ៌អត់បើគាត់ធ្វើប៉ុណ្ណឹងណាអញ្ចឹងនប៊ីបានឆ្លើយថាណាអាំបាទអ្នកនឹងបានចូលឋានសួគ៌របស់អល់ឡោះ Subhanahu wa ta'ala អញ្ចឹងគេនេះគេងាយស្រួលបំផុតសម្រាប់យើងនៅក្នុងការយល់ទៅលើសាច់ hadith នេះក៏ប៉ុន្តែក្នុង hadith នេះអត់មាននិយាយអំពី zakat ឬក៏ haji អញ្ចឹងឧលមាបានឆ្លើយទៅវិញថាជួនកាលបុរសនោះអ្នកដែលសួរនោះកាលនោះគាត់សួរនៅពេលដែលfardu haji ឬក៏ fardu zakat នោះអត់ទាន់ត្រូវបានគេដាក់wajib នៅពេលនោះឬក៏គាត់ជាអ្នកចូលសាសនាអ៊ីស្លាមថ្មីថ្មោងណានៅពេលនោះហើយគាត់បានធ្វើតែប៉ុណ្ណោះហើយគាត់សួររ៉ូស៊ូលឡោះបានអ្វីដែលគាត់បានធ្វើអញ្ចឹងនប៊ីបានឆ្លើយថាគាត់បានចូលឋានសួគ៌របស់អល់ឡោះ Subhanahu wa ta'ala ឲ្យតែអ្នកធ្វើបានប៉ុណ្ណឹងអ៊ីនសាដកក្នុង hadith ផ្សេងមួយទៀតនប៊ីបានបញ្ជាក់ថាឲ្យតែអ្នកធ្វើបានប៉ុណ្ណឹងគឺអត់មានឃើញសុណាត់អត់មានឃើញអីទេកន្លែងហ្នឹងឬក៏វាចូលទៅក្នុងឧលមាផ្សេងទៀតបានឆ្លើយថាឬក៏វាចូលទៅក្នុង halal ណាអះលុលទុល halal វហរ៉ាំទុល haram នេះវាចូលក្នុងសាច់ពាក្យដែលនប៊ីថាចូលទៅប្រការដែលអល់ឡោះ Subhanahu wa ta'ala អនុញ្ញាតឲ្យធ្វើហើយគាត់មិនធ្វើប្រការដែល haram អញ្ចឹងនេះគឺជា hadith ទី3ដែលបានលើកយកតកតងទៅនឹងការអនុវត្តរបស់ឧម៉ាតរបស់នប៊ីយើងមហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមទៅលើប្រការដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានបង្គាប់ប្រើហើយ hadith មួយទៀតអ៊ីនសាអល់ឡោះគឺជា hadith ចុងក្រោយដែលនឹងលើកយកនៅក្នុងយប់នេះគឺ عن معاذ بن جبل رضي الله عنه قال អំពី معاذ بن جبل គាត់ رضي الله عنه គាត់បាននិយាយថា قلت يا رسول الله គាត់បានសួរទៅនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមថា أخبرني بعمل يدخلني الجنة ويباعدني من النار អោ رسول الله សូមលោកប្រាប់ខ្ញុំមកណាតើអាម៉ាល់អ្វីតើទង្វើអ្វីដែលបញ្ចូលខ្ញុំទៅក្នុង syurga របស់ Allah Subhanahu wa ta'ala មានន័យថានៅពេលដែលខ្ញុំធ្វើអាម៉ាល់នោះហើយខ្ញុំអាចចូលឋានសួគ៌របស់ Allah Subhanahu wa ta'ala ហើយ wa yubaiduni minan nar ហើយវាអាចបញ្ជិះខ្ញុំឲ្យបានផុតពីនរករបស់ Allah Subhanahu wa ta'ala តើអាម៉ាល់អ្វីទៅយ៉ារ៉ូស៊ូលឡោះអញ្ចឹង Mu'adh bin Jabal គាត់បានសួរនប៊ីថាអញ្ចឹងចឹងនប៊ីបានឆ្លើយថា laqad sa'alta an 'azim មានន័យថាអូ Mu'adh ពិតប្រាកដណាស់អ្នកសួរនៅប្រការដែលធំមានន័យថារឿងនេះមិនមែនជារឿងធម្មតាអ្នកពិតជាសួរនៅប្រការដែលមហាធំធេងណាស់មិនមែនជារឿងធម្មតាទេរឿងចូលឋានសួគ៌ហើយនឹងរឿងដែលបានឃ្លាតឆ្ងាយពីនរករបស់ Allah Subhanahu wa ta'ala អញ្ចឹងនប៊ីបានប្រាប់ថា wa innahu la yasirun ala man yassarahu Allah alayhi ពិតប្រាកដណាស់វាប្រការនោះ la yasirun មានងាយស្រួលណាស់សម្រាប់អ្នកដែល Allah Subhanahu wa ta'ala hidayah បង្កនូវភាពងាយស្រួលឲ្យគេអញ្ចឹងនប៊ីបានបញ្ជាក់ថា ta'budullah la tushrik bihi syai'a ជាទីមួយនប៊ីថាចូលអ្នកតាអាតទៅចំពោះ Allah Subhanahu wa ta'ala គោរពទៅចំពោះ Allah Subhanahu wa ta'ala ហើយចូលអ្នកកុំប្រព្រឹត្តនៅអំពើ syirik ទៅចំពោះ Allah Subhanahu wa ta'ala អ្វីមួយនៅវត្ថុអ្វីមួយឲ្យសោះវតុគីមុសសាឡាហើយចូលអ្នកបញ្ឈរសម្បាយ៉ាងមួយថ្ងៃមួយយប់5ពេលដោយយើងអ្នកគ្នាបានជ្រាបដឹងអស់ហើយទី3ណាវតុជាហ្សាកាហើយចូលអ្នកចេញហ្សាកាត់
ដក zakat ណាបើទ្រព្យសម្បត្តិរបស់អ្នកដល់គម្រប់និសបដែលត្រូវដកចេញ zakat វតស៊ូមរ៉ាម៉ាដានហើយចូលឲ្យអ្នកបួសនៅក្នុងខែរ៉ាម៉ាដានវតហ៊ុជុលបៃតហើយចូលឲ្យអ្នកបំពេញនៅកាតព្វកិច្ចរុកុនហាជីនៅបៃតុលឡាហ៊ីលហារ៉ាមហើយចឹងហាឌីសនេះគឺរ៉ាស៊ូលឡោះ សល្លឡោះ អាឡៃហ៊ីវ៉ាសល្លាមក៏